ហូតបាទអញ្ចឹងមិនជាគាត់ត្រូវប្រឹងបដាលផងរត់ទីផងតែធម្មតាទេបាទធម្មតាមនុស្សម្នាក់ម្នាក់តែតែចង់បានពុកពោះមានជីវភាពទូធាចេះតែឆ្លៀតហ្នឹងតែពេលខ្លះរត់ទៅក៏ខុសដាក់ទៅក៏មិនដោះដោយសារអីដោយសារការពិនិត្យវិច័យនិងការគ្រប់គ្រងមិនដិតដល់បាទតែនិយាយមិញណាពីរអ្នកហ្នឹងល្អមែនទេលោកសារ៉េតគាត់ឡើងស្ទន់ជាងណា64ទឹក8ដូចគ្នាបាទបាទចេះសារ៉េតគាត់មិនអាចដូចគ្នាបាទតម្នាក់ទី5ណាខ្លះម្នាក់ទី5ដូចគ្នាអីយ៉ាដើមទឹកនេះឌីណាភូប្រាក់បាច់ចាដែរលោកសារ៉េតអុយអុយឲ្យចៃសារ៉ាវៃសិនបាទសារ៉ាតែបីទឹកគឺគាត់ប្រឹងមែនតែយមើលហើយសារ៉ាគាត់បដូរហើយព្រោះគាត់អត់មានអ្វីដែលខាតទេបាទទឹកមួយទឹកពីរបាទគួរបីជាគេមិនវាយយើងវាយគេចែកដើម្បីយើងសន្សំបន្ទុកផងតាមបន្ទុកបាទតាមត្រូវគេប្លន់ដូចនេះយើងបន្ទុកយើងតងពងពើពេញកម្លាំងបាទហើយនេះណាពងក៏មើលស្លាចៃស្រាដែរគាត់ចៃស្រាអស់ល្អតកៃជួយទេមិនតកៃជួយឲ្យគ្រប់រួចអីយ៉ាបាយបាត់ពេញមើលគេបាយបាត់បាទបោះស្រាដែរអត់ដែរមានណាបាយបីទេបាយបាត់មើបាយប្រហែលបាយតិចនេះបាត់តិចចង់ចោមនេះចង់ចោមនេះអីយ៉ាអូមើហើយបាទអូមើហើយដេនភោមិនទាន់តាំងអារម្មណ៍បានផងឆៃសារាជះយកហើយអូខេទេអត់ទាន់ធំទេតែបើឆៃសារាមុខខ្លាំងណាស់អាចអាចជាមោចន៍នៃសញ្ញាការ៉ាផោហើយបាទលក្ខណ៍យើងកន្លងមកគឺយើងបានប្រាប់ហើយថាអីយ៉ូយជាមោចន៍នៃខាងបោកគឺបញ្ហាខ្លួនទៅបាទអូហូអត់ឈប់គឺឈប់តែប្រការហូចុះមកចុះអីបាទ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 អ្វីដែលជាមួយឆៃសារាហាក់បើដូចជាតាក់អារម្មណ៍ទស្សនិកជនបានមែនទែនបាទលេងឈរហើយបាទលេងគួយហើយបងប្អូនមួយចំនួនចុះមកពីលើកៅអីឈរផ្ទះដៃតែម្ដងគាំទ្រអបអរដល់ឆៃសារាអូយបាទតែខ្លាំងសម្រាប់ទីណាបូបាទចាំមើទឹកមួយហាច់ថាដូចជាផ្លត់តិចតែមិនអីទេអូដេណាផងមិនងាយនឹងណាបែរគាត់ត្រឡប់ទេមកណាអ្វីដែលអាចឲ្យឆៃសារ៉ាទៅមុខបាននោះគឺតំណាងមកផងបាទនេះគឺតំណាងដំបូងហើយបាទគាត់និយាយប៉ូលីសចង់ភ័យយ៉ាងម៉េចទៅចង់កៀងមិនបាទហូរខ្លាំងវិញចង់កៀងឡើយទៅគុំបានមកទៅចាំបានថាជំនួបលើកទី1របស់អ្នកទាំងពីរនេះໄຊសារ៉ាធ្វើឲ្យដេណាផោបែកដូចគ្នាបែកមិនធំទេមិនបានដេទេបាទតែលើកទី3មិនក្រោយអំពីមានការឌឺដងដាក់គ្នារឿងបែកមិនបែករបស់ដេណាផោអាលើកដេណាផោបែកមែនបាទលោកសារ៉េតទិញច្រមុះបាទច្រមុះមែនបាទដូចជាបញ្ហាក្នុងច្រមុះមែនតែអ្វីដែលជាក្តីបារម្ភរបស់ខ្ញុំនោះគឺទឹក4និងទឹក5បាទការរំពឹងទុកយ៉ាងណាក៏ជារឿងផ្សេងប៉ុន្តែកម្លាំងរបស់ឆៃសារ៉ារំពឹង3ទឹកបាទតែបើសិនជាទឹក4ទឹក5ឆៃសារ៉ានៅតែធ្វើបានល្អមានឱកាសនេះមានឱកាសច្រើនលោកជារិទ្ធបាទវាមកទីកាមច្បោទេហើយបាយច្បោមែនទេមើលទៅនេះច្បោហូចច្បោនេះអូយតាមខ្ញុំដាក់ឡៃរបស់ចាស់នេះបាទកូនមកចាស់ក្លឹបបាទតធញ្ញលក្ខបាទកូនប្រសាអូយច្បោគាត់បាយមែនមកកូនក្រេតបាយច្បោទេបាទមិនមែនដាក់ទុំទេបាទបាត់ប្រណាក់ល្អមែនទេបាទកាយបាត់របស់ឆៃតារាត្រូវដិនភោចាប់ចាក់ដាក់ប្រាស់ហើយឥឡូវនេះត្រៀកកកនេះជាប់ព្រះកកឆៃតារាព្រះរតនភោជាប់ប្រមាទគង់អូយកម្លាំងពេញមែនឆៃតារាបាទមួយពីរតតាមខាងស្ដាំរបស់ឆៃតារាតដល់ទៅមុខទៀតខកវែងចូលទៀតចន្ទភោទុកកាប់កំជាយើងគួរកន្លែងរបួសបាទអ
កចំហទៅហើយបាទបាទជើងក្រោមរបស់ឆៃសារ៉ាអ៊ីណាផូនៅអត់ទាន់ចាប់ចំណុចបាទទេឈាមហូរឈាមហូររឿយរឿយបាទសង្គមអ៊ីណាផូឆៃសារ៉ាបុកដៃស្ដាំវាជាប់ไทธาราจะกงเดนาโพแกระดาลูกเกียรติรัตน์ไปไอ้โยจับใจมวยแซ่เร่งทองไทธาราเดนาโพแรงทอยให้เดนาโพแรงทอยไกลช่วยระบายไทธาราไกลมวยเยอะแต่มันดอลเดนาโพแรงทอยช่างไงให้จะกงเดนาโพปีจะกงไปจะกงไกลมวยเยอะโอ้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 ยបាទកុំលេងក្រៅក្បាលក្រៅច្បាប់ពួនបាទខ្លាចមានបញ្ហាបាទត្រៀមតាមមានតតតាមមួយរបស់ឆៃសារ៉ាអើឆៃសារ៉ាថយវត្តបដៃតាមចាប់យកទិសដៅចាក់ខាងក្រោមរុញជាយមរុញវិញវត្តកែតាមក្រោយទិសដៅរុញឆៃសារ៉ាវិញបាទហើយតាក់នឹងសៃវៀនវិញទៅគ្នាបាទរុញទៅរុញមកបាច់ម្នាក់បាទបាច់ម្នាក់ចូលចូលលូកលេងក្តាំតែទិសដៅតាំងគ្រប់ជាប់ឆៃសារ៉ាចូលមកជង្គង់មួយទៀតបាទឥឡូវខ្ញុំកាច់ឆៃសារ៉ាកាច់ហើយប្រុងខាំជង្គង់អូយបាទនេះចង្វាក់ជក់ខ្យល់នេះបកែកាច់មែនកម្លាំងទេនភោនៅមានទេណាលោកមានមានមកហើយបាទហើយបាទឆៃសារ៉ាតាបៃកបួនតាតាបៃតារំគឺផ្លត់គ្នាហើយបាទជាងអង្អោមិនអោចាញ់ស្រើចាញ់ហើយបែបជាងទេនភោបាទចាញ់កម្លាំងទេនភោដាច់ហើយបាទដល់ចាប់លោកអញ្ញាកដានៅទី2បន្តការប្រកួតទៀតឯត្រាប់ជាយឹមលោមួយមួយអត់ប្រញាប់ទេបាទទីដឹកក៏ចាយកម្លាំងសងខាងច្រើនតាត់ឆ្វេងមួយរងជាប់ចាយត្រាប់ចុយទីនភពទូនកុកកែឆ្វេងមួយទីនភពជាយឹមលោឆៃត្រាប់ជាយឹមកោះកោះចេញក្រៅសៃវៀនហើយបាទតាមច្បាប់តោងសៃវៀនចេញក្រៅសៃវៀនអើចេញក្រៅសៃវៀនខុសច្បាប់ហើយបាទលោកអញ្ញាកណ្ដាត្រូវខត់បើអ្នកវាយវាយគេខុសបាទបាទនេះច្បាប់ទីនភពថយចាំបើអ្នកតោងឲ្យមកវាយគេវិញបាទតាមមិនមានបែកខ្នងឲ្យមកវាយអ្នកបាទអ្នកណាអរលោកអញ្ញាកណ្ដាពមៀនវិញពមៀនវិញពីជង្គង់របស់នេះលោកឆៃសារ៉ាមុខចូលគល់ព្រើខាងក្រោមបាទខាងក្រោមខាងក្រោយបាទជង្គង់មួយមួយចាក់ដែរនេះលោកបាទគាត់បកកាយជង្គង់ហ្នឹងបាត់មួយឆៃសារ៉ាបែកកាយវិញបាត់កាយតងវិញពីលោកបាត់កាយមួយទៀតបាត់កាយបុកកាយបុកជាជំរុលកាយញីញីអោនឹងទាស់បាទអូហូយបាទឆៃសារ៉ាឆ្លាតគាត់ថាគាត់ទោសហើយគាត់ចេញតងតែទៀតតោមក៏បានតោមតែវាលោកញ៉ាកណ្ដាគាត់គាត់ចំហើណាគាត់ចំហើអាយល់ឆ្វេងមួយអាយល់ពួនដឹកមួយទៀតបែកក្តាំជុំម្ដាយកែងឆ្វេងមកតែអីបាទតោនមកមកកែងហើយចៃត្រាប់ទីគាត់ទីតពូកាច់ចោអាធ្លាក់ចេញទីតពូព្រោះក្បាច់ចៃឆ្វេងហើយសោយទីឯងមួយទៀតបុយគុំបាត់មួយទៀតកែងត្រាប់វាយគេមកកែងឆ្វេងម្ដាយគាត់ជង្គង់ទីតពូបុកទីណាបុកបុកទីកងផងវិញតែទីណាបុកក៏ឡើងសេចជាងបន្តិចបាទបាទទីណាបុកជិះខ្ញុំចូលអោបតែខៃត្រាក់បាទជិះខ្ញុំបាយជួយចំណាយសើចតាមមួយទៀតកែមួយទៀតបុកមួយទៀតណៃចាស់ទីណាបុកជិះខ្ញុំឯងបាយបាយកែកងវិញអូយដៃជិះដល់ចំណាយហើយបាទរុញទៅរុញមករុញទៅរុញមកទីណាបុកចូលហើយ12នាទីចុងក្រោយបាយដងខ្លួនអើវិញថយរុញថយនេះរុញថយបាទអូបាយពីពីពេលចាណាធ្វើបានល្អដៃសារ៉ាកំពុងតែគេហៅថាមានជំនឿចិត្តលើខ្លួនឯងខ្ពស់ហ្នឹងឯណាបាទមើលការគាត់ចេញអាវុធទេណាផោហាប់ដូចទេបាទចង់គាំងម្ដងម្ដងដែរថាបាយខងដែរថាវគ្គនេះគឺជាវគ្គដែលសំខាន់បំផុតផងបាទតោងតារិញមិនលេងបាទសម្រាប់ឆៃសារ៉ាចូលចាប់ជង្គង់ទេណាបូជង្គង់ឆៃសារ៉ាជង្គង់យកជើងគោះអូយបច្ចេកទេសចូលជួយបាទហាមតោងតារិញអញ្ញាកណ្ដាប្រមាថទៅលើឆៃសារ៉ាពីចូលចាប់ឆៃសារ៉ាត្រូវបាត់ទេណាផោរុញបញ្ចោលផ្ដួលតែម្ដងបាទអត់អត់ដាក់ជាមួយទេគាត់ក្រោមលេងលេងលេងវាយខ្លាំងហើយបាទចូលចិត្តអោបពីទៅអញ្ញាកណ្ដាកាយបករបស់ឆៃសារ៉ាបាទចូលចិត្ត
អត់មានកបតអត់មានកបតហ្នឹងអត់បានបន្ទូលណាបាទកៅថាអត់មានបាច់បាយបានត្រឹមតែអោបហ្នឹងលោកអាញាក្រៃក៏មានវិញអោបកបតហ្នឹងបោកថាបោកហើយបោកបាទបោកបាទបថយហើយបាទឆៃសារ៉ានេះប្រយ័ត្នជាងមុនច្រើនតែឆៃសារ៉ានៅតែបុកពីនឹងហូចចាក់ជើងអត់បោកបែកពេកតោះមិនធ្វើអីហ្នឹងអូឆៃសារ៉ាថ្ងៃនេះបាទសំណាងមែនមែនបាទគ្រប់ក្បាច់គ្រប់ឈ្នៀកស្លៀកដែលចាញ់មកហាក់បើដូចជាត្រូវចង្វាក់គ្នាតែម្ដងលៀតខែម្ដាយមួយជើងរៀងខ្លួនចាក់កងចូលបែកចាក់ទាញបានកំពុងមកពីនៅឆៃសារ៉ាទីជាងពោះអូអូយពេលដែលឆៃសារ៉ាវាយហើយត្រូវចូលអោបទេណភោភ្លាមហើយយកជើងខ្ទាស់មិនអោយទេណភោវាយវិញបានទេអូអូយអូយកំឡាំងខ្លាំងមែនតើទេណភោលោកអញ្ញាក្រាពមានបាត់គេនឹងប្រាប់អើយថាហាបោកបែបហ្នឹងបាទហាបោកបែបហ្នឹងលោកអញ្ញាកណ្ដាលគាត់ព្រមានហើយព្រោះថាគឺកាច់បោកបានហើយតែនេះគឺច្បាប់ហ่ะបាទនេះចូលច្បាប់ទៅចូលច្បាប់ហើយមិនគួរព្រែទេចុកបុកគល់ដល់ចុកដល់ខាងអូហូយតែសារាបើជាយាមបាច់តែក្បែរក្បែររេញវាអត់ទៅណាឆ្ងាយទេព្រោះអាសួរតោមរេចតោមរេចទៀតបាទតោមរេចទៀតបាទអត់បាច់ទៅឆ្ងាយទេបាទឆៃសារាគាត់បកែគៀបមកចែកគៀបមកណាជាតាមកនេះដែរតែគៀបមកទីនភោរអត់ចៃអត់ទេគាត់ពេកពេកគាត់គួរទៅយកផាច់ពន្លួងមកប្រើបាទហើយវាយកាត់ហើយជិះតែទីនភោបាទតបចប់ទឹកមកទីនភោទៅកម្លាំងដែរបាទលោកសេរីបាទតោះពីកម្លាំងដែរគាត់មិនចេះថាមានកម្លាំងឲ្យពេញ5ទឹកបញ្ចេញរហូតណាម៉ូតូប្រើសាំងសាំងនៅអបចាប់បានរុញរុញបែកកែងគាត់ចេះថាបាក់កែងឃើញទៅគុំកកវិញហាក់ទៀតហាក់ទៀតហាក់អោកាអីមកកាទៀតទីនភកកោមដើមទៅនោះអូនេះនភកចូលទៀតហើយអៀមហោមកគេលោកគេមកចេះថាគាត់នៅកម្លាំងទប់ទល់ដែរមិនថាគាត់អត់ណាអូបានប្រយ័ត្នដូចគ្នាអត់បាយអត់បាយគឺពួកម្ដាយសិនអាទីនភោអត់បាយគឺជារឿងល្អមើលរបស់ឆៃសារ៉ាតែចូលក្បួនមួយពីរដៃយកចុកលឿកាយវិញទៅគង់ឆៃសារ៉ាជាតអាញាក្ដាមបាទបាក់ដីបាទមើលទៅខាងប្រម៉ូទ័រថៃមុខគាត់ធ្លាក់ហើយមុខនេះយ៉ាងខ្លោចហើយបាទគាត់ក៏គាត់ខំលើទីនភោមានតែទីនភោហើយដែរបាទខំរបស់គាត់ទូទាំងគ្នាគាត់ទប់ទាត់ទប់លើម្ដាយទៀតមកបញ្ហាបាក់ពងចមោរបស់ទីណភោបាត់ធ្វើទីណភោគាំងតាំងពីទឹកមួយមកវាយអត់ទៅត្រូវចេញចេញតិចទៀតចេញតិចហើយបាត់ទៅចង្អុលហើយគាត់ចេញច្រើនតែថ្ងៃគាត់ចេញតិចមែនតើចេញមែនតើអាចគាំងបាទបាត់ហើយបាត់ហើយចូលវាយចង្អុលថ្ងៃស្រាប់ជាអោតចង្អុលរបស់ទីណភោចង្អុលទីណភោថ្ងៃស្រាប់បែរមុខចង្អុលទៅវិញមុខចង្អុលវិញណាបាទគាត់ច្រើនមួយទៀតក៏ចេះកើតបាទចេះកើតហើយយកជើងតោះមកទីណភោវាយបានឡាឡាទឹកទៀតហើយស្រោបអូវាយវិញទៅជើងទប់ណាជើងទប់ទាំងពីរដៃចង្គង់ចង្គង់របស់ឆៃត្រាបាទអូយតែក្រៅទៅមានលុយយ៉ាងអត់ដែរឆៃត្រាក៏ចង់អត់ដែរបាទអស់ដូចគ្នាបាទព្រោះថាលោកស្រីយើងប្រើកម្លាំងរហូតតែបាទប្រាំទឹកនេះគឺអត់អាចទៅបានទេទីឆៃត្រាក៏លេងទប់វិញក៏ចូលវិញណាដេញវិញហ្នឹងជិលហ្នឹងជិលណាស់ដេញវិញហើយជិលគុំណាស់មុខទៅគុំម្នាក់មួយអត់អូយកចង្គង់ទៅអង្អែពោះទីនភោ2 3ចង្គង់ទន់ទន់ព្រោះ3ចង្គង់ទន់ក៏មិនមានតែមដែរហើយបៃនិយាយមុខទៅគុំមុខគុំទីនភោមុខទៅគុំគោះឯងក៏ចេះលោតក៏ចេះលោតបាទក៏ចេះលោតលោតចង្វាក់កាប់ចង្វាក់កំហើយទីនភោទៅឲ្យត្រូវត្រូវជឿខ្លាំងបាទឲ្យឃើញត្រូវដែរតែត្រូវកំហើយពេញបាទឡាននាទីចុងក្រោយគាត់មួយបៃសងវិញទីដែរបាត់អាយ៉ាដល់បទីនភពបាត់ទីគងវិញបាទយកទីគងកោះវិញអាយ៉ាអាយ៉ាមានហើយហើយតារាដេញហើយបាទដេញហើយដេញហើយចាំតែជួងមកលើឡានទេ